ើងអាចនឹងវេញែកដល់លោកអ្នកបងប្អូនជាយ៉ាងណាប៉ុន្តែដល់រាប់ណានៅនោះស្គាល់សេចក្តីពិតនៃពលលឿនក្នុងជីវិតបងប្អូននឹងដឹងថាអូសេចក្តីងឹតនាំឲ្យយើងវិនិច្ឆ័យទេតើខ្ញុំមិនអាចនឹងវេញែកជូនលោកអ្នកបងប្អូនថែមទៅទៀតបានទេប៉ុន្តែសូមឲ្យបងប្អូនស្ដាប់មើលសេចក្តីនេះតទៅទៀតនៅក្នុងខ7តែបើយើងរាល់គ្នាដើរក្នុងពលលឿនខ្ញុំចង់ឲ្យលោកអ្នកបងប្អូនចំណាំកាលណាយើងអានគម្ពីរនិយាយពីដើរដំណើរនិយាយពីការប្រព្រឹត្តការរស់នៅបើនៅក្នុងខ7និយាយថាតែបើយើងរាល់គ្នាដើរក្នុងពលលឿនវិញដូចជាទ្រង់បានគង់ក្នុងពលលឿនដែរនោះយើងមានសេចក្តីប្រកបនឹងគ្នាទៅវិញទៅមកលោកអ្នកបងប្អូនព្រះទ្រង់ទៀមទាឲ្យបងប្អូនហើយនឹងខ្ញុំដើរក្នុងពលលឿនហើយពាក្យដើរក្នុងពលលឿនគឺជាការដែលរស់នៅក្នុងពលលឿនហើយអ្វីដែលគេមើលមកយើងថាយើងអាចរស់ក្នុងពលលឿនគឺដែលយើងប្រកបគ្នាទៅវិញទៅមកមនុស្សដែលស្រត្រូវនឹងគ្នាប្រកបគ្នាបានណូអត់សោះមែនទេមនុស្សដែលមិនចូលចិត្តគ្នាតើអង្គុយក្នុងតុជាមួយគ្នាបានទេអត់សោះអត់មានការប្រកបគ្នានេះប៉ុន្តែបើយើងនៅក្នុងព្រះគ្រីស្ទហើយបងប្អូនយើងនៅក្នុងព្រះគ្រីស្ទយើងប្រកបគ្នាយើងមានសេចក្តីស្រឡាញ់នឹងការរាប់អានគ្នាទៅវិញទៅមកយើងចេះយកចិត្តទុកដាក់នឹងគ្នាទៅវិញទៅមកយើងមានសេចក្តីអាណិតអាសូរដល់អ្នកដទៃជាជាងដែលយើងស្រឡាញ់ខ្លួនយើងយើងអាចរស់នៅដោយសារអំណាចនិងព្រះជេស្តារបស់ព្រះវិញ្ញាណបរិសុទ្ធជួយឲ្យយើងដើរនៅក្នុងពន្លឺហើយការដែលយើងប្រកបគ្នានេះលោកអ្នកបងប្អូនអស្ចារ្យមែនទែននៅវេលាដែលបងប្អូនពីរនាក់ដែលដើរជាមួយគ្នាកាន់ដៃគ្នាហើយនិយាយប្រាប់ថាខ្ញុំស្គាល់អ្នកថាអ្នកមានទុកខ្ញុំអត់កាត់ទោសដល់អ្នកទេខ្ញុំអធិដ្ឋានសម្រាប់អ្នកខ្ញុំនឹងមិនសើចនៅវេលាដែលអ្នកចំពុកដួលប៉ុន្តែខ្ញុំនឹកចាំដល់អ្នកជានិច្ចខ្ញុំដឹងថាអ្នកមានរបួសហើយបើសិនជាអ្នកអនុញ្ញាតឲ្យខ្ញុំមានប្រេងហើយមានអង់ទីវីយោទិកដើម្បីព្យាបាលរបួសដល់អ្នកខ្ញុំដឹងថាខ្ញុំនៅទីនេះទឹកដែលខ្ញុំមិនញ៉ាំគឺជាទឹកដែលល្អជាងដែលអ្នកមាននៅក្នុងភូមិរបស់អ្នកខ្ញុំនឹងព្យាយាមទុករាក់មួយចំនួនដើម្បីជីកម្ដងឲ្យមានទឹកល្អពីព្រោះខ្ញុំកំពុងរស់នៅក្នុងការប្រកបជាមួយព្រះដ៏ជាម្ចាស់ជីវិតរបស់ខ្ញុំមូលហេតុដែលពួកអ្នកគ្រីស្ទានធ្វើការល្អដល់អ្នកដទៃហើយដល់ពិភពលោកទាំងមូលតែគេខ្វះខាតមិនមែនដោយសារគេចង់បានសេចក្តីល្អនៅផែនដីនេះទេប៉ុន្តែដោយសារគេដើរក្នុងពលលឿនរបស់ព្រះគ្រីស្ទដោយសារគេស្រឡាញ់ព្រះ